បាទសួស្តីពេលមិត្តមេត្តាទាំងអស់គ្នាថ្ងៃបងណែគឺខ្ញុំនិយាយតទៅអំពីការអាប់ស្ទេតរបស់ TC បាទដោយសារតែអ្នកទាំងអស់គ្នាអត់សូវមានអ្នកគេលេង TC ទេហើយប៉ាក់ TC គឺជាប៉ាក់មួយដែលខ្លាំងបាទបច្ចុប្បន្នមកក្នុងចំណោមប៉ាក់ទាំងអស់ហ្នឹងពួកឯងមានអ្នកគេអាចវាយឈ្នះ TC បានដោយសារតែអាស្គីលនេះអាស្គីលទី2នេះវាខ្នប់បែកវាយូរពេកដូចជារហូតដល់20ទៅ30សេខិនដល់ឆ្នៃហើយបើសិនជាខ្នប់បែកហើយគឺមិនអាចមានអ្នកគេអាចតដៃបានទេបាទឥឡូវនេះគឺខ្ញុំនិយាយពាក់ព័ន្ធចំពោះការអាប់ស្ទេតរបស់ TC បាទហើយនឹងការប្រាប់រៀបរាប់ខ្លះៗអំពីការ build item របស់TC បាទអូខេឥឡូវយើងអាប់ស្ទេតយើងដំបូងឡើយគឺយើងតម្រូវការ app state សិនណាហើយចាំប្រាប់ពី item ទាំងប្រមាណដែលខ្ញុំធ្លាប់ build នេះបាទអូខេឥឡូវនេះគឺ state របស់ខ្ញុំគឺខ្ញុំ build app ហើយអស់ហើយប៉ុន្តែឥឡូវខ្ញុំ app សាមីបាទឥឡូវនេះគឺខ្ញុំ reset state ហើយអូខេឥឡូវគឺខ្ញុំ app state ណា state goal របស់ខ្ញុំហ្នឹងគឺ str ដែលខ្ញុំតម្រូវឲ្យ app គឺ str និយាយទៅប៉ាក់ហ្នឹងមិនខុសពីប៉ាក់ wb ប្រមាណនេះដោយសារតែ wb ហ្នឹងគឺវាប៉ាក់បាញ់វារបៀប damage ត្រូវការ damage ហ្នឹងអីអតាក់ដូចគ្នាដោយសារតែប៉ាក់ហ្នឹងគឺជាប៉ាក់បាញ់និយាយទៅឲ្យប៉ាក់បាញ់វាច្រើនហ្នឹងគឺអីអតាក់ហ្មងទាំងបាទអ្នកទាំងអស់គ្នាហើយត្រូវការ up វាដូចតែគ្នាទេបាទគឺ up agi ជាមួយ str បាទគឺរបៀបតែគ្នាទេហើយឥឡូវនេះគឺខ្ញុំ up str បាទគឺខ្ញុំយកមិនដោយសារតែ tc តម្រូវការវាគឺសំខាន់បំផុតហ្នឹងគឺវាយឈឺហ្មងព្រោះអី TC គឺវាយគេតែមួយស្គីតែពីរស្គីព្រោះអីដោយសារតែប៉ាក់ហ្នឹងវាមានតែស្គីតែ3បាទគឺអាស្គីបាញ់1ហើយនឹងអាបាញ់រះខ្លាំងហើយនឹង55មានតែ3ស្គីហ្នឹងឯងសម្រាប់វាយហើយក្រៅពីហ្នឹងគឺសិតតែគប់ទាំងអស់បាទដូច្នេះហើយវាតម្រូវវាយឈឺបើ3ស្គីហ្នឹងវាយគេអត់ងាប់នេះគឺពិបាកមែនតើបាទដោយសារតែវាមានតែ3ស្គីហើយមកស្គីហ្នឹង cooldown នេះទេវាពិបាកបាទអូខេឥឡូវនេះគឺខ្ញុំអាប់ STR ចំនួន500ហើយនឹងខ្ញុំអាប់ AGI មិចនេះគ្នាដោយសារប៉ាក់នេះខ្ញុំតម្រូវវាយឈឺយកហ្មងពួកអី TC បាទ TC ភាគច្រើន SMA មកស្គីពីស្គីគឺដាច់ໃຫយបានដូច BS BC អីគឺស្រួលវាយខ្លាំងមែនតើបានចំពោះ server នេះណាតែបើ server ខ្មែរដូចវាពិបាកវាយដោយសារតែប៉ាក់ TC ហ្នឹងវាខ្នុកបេកហ្នឹងវាអត់យូរដូច server នេះនៅ server ខ្មែរគឺខ្នុកបេកត្រឹមតែ3 second ទេបាទខ្នុកបេកណាដូច្នេះហើយដូច្នេះហើយធ្វើឲ្យការវាយរបស់យើងហ្នឹងគឺវាអនវាអត់ខ្លាំងដូចពីមុនទេបាទតែបើ server នេះគឺខ្នុកបេកយូរមែនតើបាទអ្នកនរគ្នាគឺរហូតដល់ជាងកាដូចជា30 second បាទពេលខ្នុកបេកម្ដងហ្នឹងគឺយូរមែនតើបាទដូច្នេះហើយគឺ free ឲ្យគេវាយតែម្ដងបាទគឺវាយគេមែនទេបាទគឺ free វាយគេតែម្ដងបាទដូច្នេះហើយប៉ាក់ណាក៏អាចទុកមួយ TC បានដែរបាទមិនថាប៉ាក់ផ្សេងផ្សេងទៀតទេបាទគឺ TC ហ្នឹងស៊ីសង់ទាំងអស់ហ្មងបាទប៉ាក់អូខេឥឡូវគឺខ្ញុំអាប់ AGI ចំនួន500នេះគ្នាយកមិចបាទរសា TC ទៅមើលវាយឈឺហ្មងបាទគឺតែមកស្គីគឺងាប់យកហ្មងបាទអូខេឥឡូវគឺនៅសល់មិចអស់ហើយគឺយើងសល់យើងអាប់ VAT កតុយនេះទៅគឺយើងយកវាយឈឺបាទតែភុយបាទប៉ាក់នេះគឺយើងភុយរសាតែដូចខ្ញុំនិយាយអញ្ចឹងប៉ាក់ TC តម្រូវឲ្យវាយឈឺតែម្ដងគឺផុយអីសំខាន់ឲ្យរវាយគេងាប់បាទចំពោះឥឡូវនេះគឺខ្ញុំរៀបរាប់អំពីការ up state ណាគឺ STR ខ្ញុំ up 500 AGI ចំនួន500ហើយ VAT ខ្ញុំ up បន្តិចទេបាទដោយសារតែមើលវាយឈឺហើយពេលយើងពាក់ clock VAT ពាក់អីទៅវារៀងគ្រាន់ដែរដូច្នេះឥឡូវគឺខ្ញុំ up ចំពោះ item នេះគឺខ្ញុំដាក់បាទគឺខ្ញុំដាក់ cutting speed អសិស្រ័យគឺ red damageបាទ 6% មកគូហើយនឹង accuracy តាមពិតទៅបើអ្នកទាំងអស់គ្នាឆ្លាញ់គឺអ្នកទាំងអស់គ្នាអាចដាក់ accuracy ទាំងអស់ដូច WB របស់ខ្ញុំហ្នឹងពីមុនហ្នឹងក៏បានដែរប៉ុន្តែដោយសារតែ TC នេះវារៀងផុយតិចខ្ញុំព្រោះអីខ្ញុំអត់អាប់ VAT ទេដូច្នេះហើយគឺខ្ញុំយកឲ្យវាវាយឈឺខ្លាំងជាង WB ព្រោះអី WB ជាងកាលវាមាន skill scope មានអីចឹងណាប៉ុន្តែ TC នេះវាតម្រូវរៀងវារៀងផុយដូច្នេះយើងដាក់ red damage ខ្លះចឹងទៅហើយចំពោះ R គឺខ្ញុំលាយគ្នាបាទគឺខ្ញុំ up AGI ជាមួយនឹង STR បាទខោជាមួយ R ហ្នឹងណាគឺខ្ញុំ R ខ្ញុំដាក់ AGI ជាមួយ40ហ្នឹងណាចំនួន40 3:3ហើយនឹងខោខ្ញុំដាក់ចំនួន40 STR គុណនឹង3ដែរហើយចំពោះ Jet គឺខ្ញុំតែងតែដាក់ crit damage បាទដូចខ្ញុំនិយាយអញ្ចឹង Jet crit damage គឺវាយឈឺតែម្ដងហើយចំពោះអាវុធនេះក៏អញ្ចឹងដែរគឺខ្ញុំដាក់ damage ដោយសារប៉ាក់ហ្នឹងគឺជាប៉ាក់បាញ់បាញ់ភាគច្រើនប្រើ damage យ៉ាងនេះ damage របស់ខ្ញុំនេះគឺឡើងដល់3600 damage ហើយចំពោះ clock វិញ clock គឺខ្ញុំយក VIT ជាមួយនឹង edge attack ណាបាទហើយ STR បាទគឺខ្ញុំយករបៀបស្តៀងនឹង WB ដែរគឺស្តៀងគ្នាតែម្ដងបាទគឺ clock VIT ជាមួយ STR
បាទខ្ញុំបុក SCR ខ្លាំងវាសារតែប៉ាហ្នឹងគឺតម្រូវ STR ជាមួយនឹង damage បាទអូខេចំពោះកពីប៉ាបាទគឺ damage 4 peg 111% ហើយអាចុងក្រោយនេះគឺ103បាទ113% នេះបាទចុងក្រោយគេហ្នឹងគឺថាកពីនេះអស់ចាហ្មងបាទគឺកប់មែនតែនបាទចំពោះ TC ហើយ G មូគឺ damage ហើយចំពោះitem ទាំងប្រមាណបាទ auto clock គឺ all 50ហើយនឹង cutting speed 40%បាទឥឡូវនេះគឺខ្ញុំរៀបរាប់ឲ្យអស់ហើយបាទឥឡូវខ្ញុំបញ្ជាក់ម្សាទៀតបាទ SCR គឺខ្ញុំអាប់ចំនួន500ហើយ AGI ខ្ញុំអាប់ចំនួន500ហើយសាប់ប្រមាណសាប់2គឺខ្ញុំអាប់ VIT បាទអូខេឥឡូវយើងសាក់ skill តែម្ដងបាទសាក់ជាមួយនឹង SM របស់ខ្ញុំចាំមើលចង់ដឹងថា TC ហ្នឹងវាឈឺដល់កម្រិតណាបាទនេះគឺ SM របស់ខ្ញុំហ្នឹងគឺគាត់មាន burst បាទហើយមិនបាច់ចាំអីទេបាទឲ្យស៊ីនំស៊ីអីមកស្អាតទៅតែយើងឲ្យមាន burst ហើយ TC អត់ burst ទេហើយយើងចង់ដឹងថាឈឺប៉ុណ្ណាអូខេអូខេចាំមើលយើងរៀបរាប់ហើយយើងសិចស្គីលសិចអីមកចោលហើយយើងចង់ដឹងបាទតា TC នេះវាឈឺដល់កម្រិតណា TC វាអាចឈឺជាង WB បាទដោយសារតែប៉ាក់ហ្នឹងគឺវាមានតែ3 skill ឯងហើយភាគច្រើនប៉ាក់ណាក៏ដោយឯថាមកមកគឺមិនលើសពី1 skill ទេបាទអូខេឥឡូវនេះគឺខ្ញុំដាក់តែម្ដងស៊ីនំស៊ីអីមកស្អាតបាទឥឡូវនេះគឺវាយហើយឥឡូវយើងស៊ីមកតង់ទៀតហើយ SM ក៏ត្រូវស៊ីមកតង់ទៀតដែរអូខេឥឡូវយើងចាំមើលអ្នកនរគ្នាចាំមើលខ្ញុំរះបាទនេះមានប៊ើសណាអានឹង SM គឺមានប៊ើសមួយសែតបាទហើយ TC នេះគឺ0បាទប៊ើសអត់មានទេគឺមករះបាទឈាមលឿងបាទគឺសាហាវណាអ្នកនរគ្នាហើយបើខ្ញុំចាំមើលខ្ញុំជាមួយប៉ុណ្្នឹងមើលខ្ញុំដាក់តែមករះទេគឺដាច់មកយីមើលអូ long dancer អធិស្ស្រ័យអ្នកនរគ្នាសាឡងគឺវាកាត់ skill របស់យើងណាដូច្នេះអូខេយើងចាប់ទុកថាសាថ្មីសាតឡងមែនអូខេឥឡូវយើងឲ្យ SM យើងសាមើល1 3 2អូវិញងាប់ភាសា SM មាន burst ហើយ TC អត់ burst ទេបាទយើងចង់ដឹងណាចង់ដឹងអា skill ថាពេលដែលមាន burst ហើយនឹងអត់ burst មួយណាខ្លាំងជាងអញ្ចឹងណានេះភាសា TC យើងមាន burst ហើយយើងចេះ skill សាមីហើយយើងប្រើភាសាទៀតថ្មីបាទបាទឃើញហើយអ្នកនរអគ្នាមក skill គឺដឹងអាឈាមលឿងតែម្ដងបាទឃើញឈឺហើយ TC server នេះឃើញហើយអ្នកនរអគ្នាគឺខ្នុក break គឺយូរតែម្ដងនេះបាទគឺ SM របស់ខ្ញុំនេះគឺរត់អត់រួចទេបាទដូច្នេះ TC នេះគឺគឺប៉ានេះគឺចង់និយាយថាកាប់តែម្ដងបាទអ្នកលេង TC បាទអូខេឥឡូវដាក់មហា5គឺងប់តែម្ដងបាទឃើញទេអ្នកនរអគ្នាដូច្នេះហើយអ្នកនរអគ្នាអាច up state តាមខ្ញុំបាទឥឡូវគឺយើងអត់ burst ទេបាទយើងតេស្ត on burst មួយសារទៀតបាទមុននេះគឺ SM មាន burst ណាគឺមាន burst មួយ set មានអីមួយ set អស់ហើយបាទឥឡូវនេះ TC បាទ TC យើងអត់មាន burst ទេបាទហើយ SM យើងអត់ burst ដែរហើយឥឡូវយើងសាកតែម្ដងបាទយើងចង់ដឹងមើលតើអត់ burst ជាមួយមាន burst ដូចគ្នាមើលខ្ញុំដាក់មក skill សិនបាទឃើញហើយអ្នកនរអគ្នានេះ SM អត់ burst ទេបាទគឺមក skill គឺជាងកំហបាទបើសិនជា TC មុនហ្នឹងមាន burst ដូចគ្នាវិញណាគឺថា SM ហ្នឹងមក skill ងាប់ដូចគ្នាហ្នឹងឃើញហើយអ្នកនរអគ្នាគឺ knock back យូរមែនតែនបាទដូច្នេះហើយអ្នកនរអគ្នាដឹងស្រាប់ហើយថាប៉ាក់ TC គឺខ្លាំងមែនតើបាទគ្មានប៉ាក់ណាដែលអាចយកឈ្នះ TC បានទេអូខេឥឡូវខ្ញុំក្នុងបេកល្មមទៅចេញអូខេឥឡូវខ្ញុំដាក់មហា5ហើយជាងប់មហា5បាទគឺស្លាប់តែម្ដងបាទមហា5គឺងប់តែម្ដងតែគាត់ថាប៉ាក់ហ្នឹងវារៀងផុយបន្តិចឥឡូវនេះគឺយើងសាក់ skill សាស្ត្រជាថ្មីអូខេបន្ទាប់ពីនេះយើងសាក់ skill សាស្ត្រជាថ្មីបាទឥឡូវនេះโอเคខ្ញុំសេស្គីសាខ្ញុំស៊ីនំម្តងទៀតបាទចាំមើលមកសានេះគឺបាទឃើញហ៎ឈឺកំហមកគឺឈឺខ្លាំងណាស់បាទគឺ SCR យើងគឺឡើងដល់3000ចំណែក AGI យើងឡើងដល់2500បាទគឺកប់សេរីតែម្ដងហើយ damage យើងឡើងដល់3900បាទអូយឈឺខ្លាំងណាស់បាទអ្នកនរអស់គ្នាឥឡូវនេះខ្ញុំប្រើ skill level 1អា skill នេះវិញបាទ skill នេះក៏ឈឺដែរឥឡូវយើងសាជាថ្មីឃើញអ្នកនរអគ្នាឈឺណាបាទមើលបាទឈឺក្រហមមកឥឡូវយើងឲ្យ SM យើងតាត់វិញបាទពីរជើងឈឺក្រហមនេះគ្នាណាវាផុយបាទវាផុយខ្លាំងប៉ុន្តែគ្រាន់តែ
ើងវាយគេក៏ឈឺដូចគ្នាដែរបាទហើយ TC គឺយើងក៏យកតាន់បាទដោយសារយកតាន់វាយគេអត់ឈឺទេ TC ហ្នឹងណាដូច្នេះហើយគឺខ្ញុំរីកមែនឲ្យយកវាយឈឺតែម្ដងបើយកតាន់ទេយើងដាក់គេ3 4ស្គៀននេះក៏អត់ងាប់ដែរវាវាយគេអត់ឈឺតែម្ដងបាទដូច្នេះអូខេវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបាទអាយថមដែលខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាគឺមានតែប៉ុណ្្នឹងអូខេអរគុណអ្នកទាំងអស់គ្នាជម្រាបលាបាយបាយ